មន្ត្រីពីររូបដែលបានសម្រេចចិត្តលាលែងពីតំណែងក្រុមហេតផលអសមត្ថភាពលើការងារ នារីត្រីថ្ងៃទី 7 ខែឧសភាឆ្នាំ 2023 គឺពេលវេលាដែលអាយអាដាម នាយអាដាមសនីសៅសខា ប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជា បង្ហោះសារលាលែងពីតំណែង គោរពតាមសម្ដីរបស់ខ្លួន ប្រសិនក្រុមជម្រើសជាតិកម្ពុជា អាយុក្រោម 22 ឆ្នាំ មិនអាចឈានដល់វគ្គកណ្ដាប់ដាច់ព្រាត់ គណៈលោកជាមន្ត្រីម្នាក់ទៀត បន្ទាប់ពីអាយអាដាមយុនមីន អតីតអភិបាលខេត្តព្រះសីហនុ ដែលសម្រេចចិត្តលាលែង ពីតំណែងរបស់ខ្លួនក្រុមហេតផលអសមត្ថភាពបំពេញការងារជារឿងសោកស្ដាយសម្រាប់អ្នកគ្រប់គ្រងកម្ពុជាដែលក្រុមជម្រើសជាតិអាយុក្រោម22ឆ្នាំកម្ពុជាចាញ់ក្រុមជម្រើសជាតិអាយុក្រោម22ឆ្នាំរបស់មីយ៉ាន់ម៉ាលទ្ធផល 2-0នារីត្រីថ្ងៃទី 7 ខែឧសភាឆ្នាំ 2023នៅពហុកីឡាឋានជាតិអូឡាំពិកលទ្ធផលនេះបានធ្វើឲ្យក្រុមកីឡាករគ្រូបង្វឹកនិងអ្នកគ្រប់គ្រងសោកស្ដាយជាខ្លាំង ដែលត្រូវចាញ់ក្នុងវគ្គប្រកួតជំរុះក្នុងពលអេលើកទឹកដីរបស់ខ្លួនលទ្ធផលបរាជ័យលើកនេះអាយអាដាមនាយអាដាមសនីសៅសខាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាគោរពតាមការសន្យារបស់ខ្លួនដោយប្រកាសសម្រេចលាលែងពីតំណែងជាប្រធានសហព័ន្ធកីឡាបាល់ទាត់នាយប់ថ្ងៃទី 7 ខែឧសភាដើម្បីបង្ហាញនៅស្មារតីទទួលខុសត្រូវដោយប្រគល់ជូនអាយអាដាមខៀវសមេតអនុប្រធានសបកជាប្រធានស្ដីទីចាប់ពីពេលនេះ តទៅការលាលែងពីតំណែងរបស់អាយអាដាមនេះអាដាមសនីសៅសុខាដោយសារតែមិនអាចយកកិត្តិយសជូនជាតិបាននេះគេក៏នឹកឃើញដល់អាយអាដាមយុនមីនអតីតអភិបាលខេត្តព្រះសីហនុជាមន្ត្រីមួយរូបដែលបានសម្រេចចិត្តសុំលាលែងពីតំណែងរបស់ខ្លួនបន្ទាប់ពីមានឧបទ្ទវហេតុការបាក់រលំអគារកម្ពស់ 7 ជាន់មួយនៅខេត្តព្រះសីហនុបានកើតឡើងនៅរាត្រីថ្ងៃទៀបភ្លឺទី 22 ខែមិថុនាឆ្នាំ 2016បានបណ្ដាលឲ្យកម្មករខ្មែរចំនួន26នាក់របួសនិង23នាក់ទៀតបានស្លាប់ក្នុងគំនរអាគារបាក់បែកខណៈអាគារនេះជាសំណង់អាគារខុសច្បាប់ពុំមានលិខិតអនុញ្ញាតត្រឹមត្រូវឡើយការលាលែងតំណែងរបស់អាយអាដាមយុនមីននាពេលកន្លងមកក៏ធ្វើឲ្យពលរដ្ឋលើកឡើងបថាក្រុមការដឹកនាំរបស់លោកមានភាពខ្វះចន្លោះច្រើនក្នុងការដឹកនាំខេត្តព្រះសីហនុឲ្យមានភាពរីកចម្រើននិងមានសោកនាដកម្ម កើតឡើងក្តីតែលោកក៏បង្ហាញពីទំនួលខុសត្រូវសុកចិត្តលាលែងតំណែងរបស់ខ្លួនជាអភិបាលខេត្តដោយឡែកក្នុងឆ្នាំ 2023 នេះអាយអាដាមនាយអាដាមសនីសៅសខាសម្រេចចិត្តលាលែងតំណែងរបស់ខ្លួនជាប្រធានសហព័ន្ធបាល់ទាត់ដូចគ្នាបន្ទាប់ពីដឹកនាំជាង 10 ឆ្នាំលើវិស័យនេះពុំបានលទ្ធផលដូចអ្វីដែលរំពឹងទុកដែលឆ្លុះបញ្ចាំងឲ្យយើងឃើញថាមន្ត្រីពីររូបនេះបង្ហាញពីទំនួលខុសត្រូវខ្ពស់លើការងារ